វីដេអូនេះខ្ញុំនឹងផ្ដោតទៅលើប្រធានបទសុខភាពផ្លូវចិត្តពីទ្រឹស្ដីទៅកាន់ការអនុវត្តប្រចាំថ្ងៃ Mental Health Well-being from Theory to Everyday Practice តើតើយើងអាចធ្វើឲ្យបានសម្រាប់ខ្លួនឯងក៏ដូចជាសម្រាប់អ្នកដទៃដើម្បីធ្វើឲ្យមានភាពល្អប្រសើរឡើងពីសុខភាពផ្លូវចិត្តបច្ចុប្បន្នភាពនេះត្រូវបានគេលើកឡើងទាក់ទងពីក្មេងៗជំនាន់ក្រោយពិសេស Millennial ឬក៏ Gen Z ដែលពួកគាត់មានភាពភ័យស្រួយក៏ដូចជាទន់ខ្សោយផ្លូវអារម្មណ៍ហើយខ្វះនូវភាពធន់ lack of emotional resilience តួយ៉ាងអាចស្ដែងចេញតាមរយៈការកើនឡើងនៃបញ្ហាឬក៏វិបត្តិផ្លូវចិត្តនៅក្នុងសង្គមដូច្នេះសំខាន់នៃចាំបាច់ដែលយើងម្នាក់ម្នាក់គួរតែមានចំណេះដឹងក៏ដូចជា train យល់បន្ថែមទៀតទាក់ទងពីសុខភាពផ្លូវចិត្តហើយនៅក្នុងវីដេអូនេះជាមេតិកាយើងនឹងផ្ដោតទៅលើចំណុចទី1និយមន័យអ្វីទៅជាសុខភាពផ្លូវចិត្តលើពីនឹងផងដែរក៏មានជាកម្រងសំណួរសាមញ្ញដែលយើងអាចប្រើប្រាស់ដើម្បីធ្វើស្វ័យវាយតម្លៃឬក៏ពិនិត្យទៅលើស្ថានភាពបច្ចុប្បន្ននៃផ្លូវចិត្តរបស់យើងដែលផ្ដោតទៅលើអារម្មណ៍ការគិតកិរិយាក៏ដូចជាការបំពេញមុខងារប្រចាំថ្ងៃលើពីនឹងទៀតយើងនឹងផ្ដោតទៅលើ mental health continuum ដែលថាសុខភាពផ្លូវចិត្តមិនគួរតែអត់ជឿឬក៏ញោមមានសុខភាពផ្លូវចិត្តល្អហើយប៉ុន្តែនៅចន្លោះហ្នឹងអាចមានទាក់ទងជាមួយនឹង mental health well-being mental health problems ឬក៏ mental health disorders បញ្ហាផ្លូវចិត្តឬក៏អាចវិវត្តទៅជាជំងឺផ្លូវចិត្តក៏ដូចជា model មួយដែលមានភាព popular ដែលយើងហៅថា bio psychosocial model ដែលយើងអាចប្រើប្រាស់ជាមូលដ្ឋានដើម្បីវិភាគរោគមូលហេតុនៃបញ្ហាក៏ដូចជាជំងឺផ្លូវចិត្តក៏ដូចជាមូលដ្ឋានដែលយើងអាចប្រើប្រាស់ដើម្បីធ្វើអន្តរាគមន៍បាទនៅកម្រិតបុគ្គលពេលណាដែលយើងទៅហៅអ្នកជំនួយពីគ្រូពេទ្យឬក៏ទាក់ទងជាមួយនឹង social network ដែលយើងមានជាដើមចឹងអាចជុំបញ្ចប់ខ្ញុំនឹងលើកឡើងទាក់ទងពីអេរីយ៉ាបត់ប្រចាំថ្ងៃដែលយើងអាចធ្វើបានដើម្បីលើកកម្ពស់ឬក៏ធ្វើឲ្យបញ្ហាផ្លូវចិត្តរបស់យើងកាត់បន្ថយឬក៏ធ្វើឲ្យផ្លូវចិត្តរបស់យើងមានភាពរឹងមាំឬក៏ផ្លូវចិត្តរបស់យើងមានភាពតានជាចំណុចចាប់ផ្ដើមខ្ញុំចង់លើកឡើងទាក់ទងអំពីនិយមន័យដែលផ្អែកទៅលើអង្គការសុខភាពពិភពលោកដែលបានលើកឡើងថាសុខភាពផ្លូវចិត្តសំដៅទៅលើស្ថានភាពនៃសុខុមាលភាពដែលបុគ្គលម្នាក់គាត់អាចមានស្មារតីតាមតួនក៏ដូចជាដឹងអំពីសមត្ថភាពរបស់ខ្លួនឯងផងនេះសមត្ថភាពដែលខ្លាំងសោយពីអារម្មណ៍ការគិតក៏ដូចជាអាកប្បកិរិយារបស់គាត់ហើយលើពីនឹងទៀតក៏គាត់អាចមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាប្រឈមភាពតានតឹងឬក៏ stress ដែលកើតឡើងក្នុងជីវិតប្រចាំថ្ងៃហើយក៏អាចមានប្រសិទ្ធភាពក្នុងកិច្ចការងាររបស់គាត់ហើយនឹងចូលរួមជាផ្នែកណាមួយនៃសង្គមបាទនេះគឺជានិយមន័យដែលត្រូវបានលើកឡើងដោយអង្គការសុខភាពពិភពលោកប៉ុន្តែបើសិនជាយើងពិនិត្យមើលនិយមន័យទៅតាមភាពជាក់ស្ដែង mental health សុខភាពផ្លូវចិត្តអាចលើកឡើងទាក់ទងអំពីភាពល្អប្រសើរនៃរបស់3យ៉ាងតែយ៉ាងទី1គឺទាក់ទងអំពីការគិតទី2ទាក់ទងអំពីអារម្មណ៍ទី3ទាក់ទងអំពីអាកប្បកិរិយាបាទចុងមានរបស់3យ៉ាងដែលមានភាពល្អប្រសើរប្រតិកម្មជាមួយគ្នាការគិតអារម្មណ៍ជាមួយអាកប្បកិរិយាដែលអាចអនុញ្ញាតឲ្យបុគ្គលម្នាក់ម្នាក់គាត់បំពេញមុខងារប្រចាំថ្ងៃរបស់គាត់មានភាពល្អប្រសើរបើសិនជាគាត់ជានិស្សិតគាត់អាចរៀនសូត្របានធម្មតាបើសិនជាគាត់ជាបុគ្គលិកគាត់អាចធ្វើការបានធម្មតាហើយលើសពីនឹងទៀតគាត់អាចមានសមត្ថភាពនៅក្នុងការដែលគាត់អាចដោះស្រាយនៅ stress ឬក៏ភាពតានតឹងដែលកើតឡើងក្នុងជីវិតឬក៏ជីវិតប្រចាំថ្ងៃរបស់គាត់បាទអានេះគឺជានិយមន័យដែលបើសិនជាយើងពិនិត្យមើលទៅលើ
មុំទាំង3ហ្នឹងការគិតអារម្មណ៍ជាមួយនឹងអាកប្បកិរិយាវាតែងតែមានឥទ្ធិពលគ្នាទៅវិញទៅមកឬក៏និយាយម្យ៉ាងទៀតការគិតអាចមានឥទ្ធិពលទៅលើអារម្មណ៍អាកប្បកិរិយាអាកប្បកិរិយាដែលយើងស្ដែងចេញមួយក៏អាចមានឥទ្ធិពលទៅលើការគិតក៏ដូចជាអារម្មណ៍របស់យើងខ្ញុំអាចឲ្យឧទាហរណ៍ជាក់ស្ដែងមួយឧទាហរណ៍នៅពេលដែលយើងផ្លាស់ប្ដូរការគិតបាទយើងអាចផ្លាស់ប្ដូរការគិតមកគិតរឿងដែលល្អឬយើងអាចផ្លាស់ប្ដូរការគិតមកផ្ដោតទៅលើរបស់តែមួយពេលហ្នឹងវាអាចជួយសម្រួលធ្វើឲ្យអារម្មណ៍របស់យើងបានល្អប្រសើរឬក៏អាកប្បកិរិយារបស់យើងបានល្អប្រសើរបាទប៉ុន្តែបើសិនជាយើងពិនិត្យមើលទៅលើអាកប្បកិរិយារបស់យើងបើសិនជាយើងយល់ថាយើងអត់ស្រួលមានភាពនឿយហត់ឬក៏stress ប្រចាំថ្ងៃអញ្ចឹងយើងអាចស្ដែងចេញអាកប្បកិរិយារបស់យើងតាមរយៈទៅហាត់ប្រាណហើយតាមរយៈសកម្មភាពហាត់ប្រាណវាអាចធ្វើឲ្យអារម្មណ៍របស់យើងបានល្អប្រសើរក៏ដូចជាការគិតរបស់យើងមានភាពល្អប្រសើរផងដែរដូចគ្នាជាមួយនឹងអារម្មណ៍បើសិនជាយើងយល់ថាថ្ងៃនេះយើងមានអារម្មណ៍បែបអវិជ្ជមានយើងអាចពិនិត្យមើលឬក៏ train យល់បន្ថែមទៀតឬក៏ process emotion របស់យើងដែលខ្ញុំនឹងលម្អិតនៅ slide បន្ទាប់មកទៀតបាទយើងប្អាយទៅលើនិយមន័យជាក់ស្ដែងនេះយើងអាចធ្វើការឆ្លោះប្រចាំងមកកាន់ខ្លួនឯងតាមរយៈសួរខ្លួនឯងនៅសំណួរសាមញ្ញសាមញ្ញងាយងាយដើម្បីធ្វើការវាយតម្លៃទៅលើបច្ចុប្បន្នភាពឬក៏ mental health status របស់យើងសំណួរទី1ផ្ដោតទៅលើការគិតថាជាមធ្យមថាការគិតរបស់យើងមានទំនោររបៀបមួយដែរទំនោរទៅការគិតបែបវិជ្ជមានឬក៏ទំនោរទៅការគិតបែបអវិជ្ជមានពិភពលោកនឹងពេញទៅដោយ optimistic ឬក៏ពិភពលោកនឹងពេញទៅដោយបញ្ហាឬក៏ខ្មៅងងឹតឯជាដើមអញ្ចឹងហ្នឹងគឺសំណួរទី1ដែលយើងអាចសាកល្បងសួរមកកាន់ខ្លួនឯងបានហើយទី2តើតើជាមធ្យមតើតើយើងមាន emotional experience តើតើអារម្មណ៍ដែលយើងមានសម្រាប់ថ្ងៃហ្នឹងសម្រាប់អាទិត្យហ្នឹងឬក៏សម្រាប់ខែហ្នឹងដែលយើងមិនដែរ we achieve prepared positive emotion ដូចជាសប្បាយចិត្តត្រៃអរឬក៏វាជា negative emotion ដូចជាបបាក់ចិត្តខឹង frustration ឡានឡាក់ជាដើមអញ្ចឹងហើយយើងគ្រប់គ្រងអារម្មណ៍ហ្នឹងរបៀបម៉េចបាទហ្នឹងគឺជាសំណួរទី2ដែលយើងបដោតទៅលើអារម្មណ៍ទី3តកតអំពីអាកប្បកិរិយារបស់យើងតើតើយើងសង្កេតឃើញអាកប្បកិរិយារបស់យើងមួយរយៈចុងក្រោយឧទាហរណ៍មានការប្រែប្រួលអ្វីខ្លះបាទអាសាអស់កម្លាំងជាងមុនប្រែប្រួលនៅក្នុងការញ៉ាំប្រែប្រួលនៅក្នុងការគេងធ្លាប់តែយើងចូលចិត្តទៅក្រៅស្រាប់តែលេងចង់ជួបមនុស្ស avoid social interactions ឬក៏ពេលខ្លះសម្រាប់ករណីអ្នកខ្លះក៏អាច turn into alcohol ផឹកស្រាដែលជា coping mechanism សម្រាប់គាត់ច្រើនជាងប៉ុន្តែសន្និទាបនេះបដៅទៅលើអាកប្បកិរិយាអញ្ចឹងសង្ខេបមកវិញយើងអាចសាកល្បងសួរខ្លួនឯងតទៅជាមួយនឹងការគិតរបស់យើងមិនដែរអារម្មណ៍របស់យើងមិនដែរអាកប្បកិរិយារបស់យើងមិនដែរហើយនៅក្នុងករណីដែរការគិតរបស់យើងរៀងសុញឬក៏ negative អារម្មណ៍របស់យើងជារួម always negative emotions ហើយយើងបបាក់នឹងក្នុងការគ្រប់គ្រងហើយការប្រែប្រួលអាកប្បកិរិយារបស់យើងជាហេតុឈានឲ្យមានការប៉ះពាល់ទៅដល់ការបំពេញមុខងារប្រចាំថ្ងៃនៅក្នុងនេះមានន័យថាធ្លាប់តែទៅរៀនស្ៀបតែអត់អាចផ្ដោតបានអត់អាចផ្ចង់បានប៉ះពាល់ទៅដល់ការសិក្សាជាបុគ្គលិកធ្លាប់ទៅធ្វើការបានធម្មតាស្ៀបតែប្រប៉ាក់នឹងក្នុងការផ្ចង់ផ្ដោតហើយមានវិបត្តិតំណងជាមួយនឹងសហភាពតារាអីជាដើមចឹងបើសិនជាយើងមានបញ្ហាដូចតែបានរៀបរាប់ហ្នឹងប្រហែលជាយើងអាចមានសិទ្ធសង្ស័យបាទកន្លែងនេះខ្ញុំប្រើពាក្យមានសិទ្ធសង្ស័យព្រោះ
យើងវាតម្លៃខ្លួនឯងឬក៏យើងអាចមានសិទ្ធសង្ស័យទៅលើមិត្តភក្តិយើងថាមានបញ្ហាផ្លូវចិត្តប៉ុន្តែយើងជាសាមញ្ញជនយើងអាចមានសិទ្ធនៅក្នុងការថាគេនឹងជួយផ្លូវចិត្តបានទេព្រោះមានតែអ្នកជំនាញ health professionals អាចជាគ្រូពេទ្យផ្នែកចិត្តវិកលអីដែលគាត់អាចមានសមត្ថភាពក៏ដូចជាលទ្ធភាពក្នុងការដែលគាត់អាចកំណត់ថាយើងអាចមានជំងឺបាទប៉ុន្តែតាមរយៈការឆ្លោះប្រចាំងសួរមកកាន់ខ្លួនឯងនៅសំណួរសាមញ្ញៗងាយៗនេះហើយផ្អែកទៅលើចម្លើយយើងអាចធ្វើការសន្និមត់វិតម្លៃឬក៏អាច suspect ថាគាត់អាចនៅក្នុងដំណាក់កាលដែលគាត់មានអត់អីឬក៏គាត់អាចមានបញ្ហាផ្លូវចិត្តដែលចាំបាច់ត្រូវគាត់យកចិត្តទុកដាក់ក៏ដូចជាប្រហែលជាអាចរកជំនួយសម្រាប់គុណគាត់ជាដើមអញ្ចឹងបាទក្រោយនេះខ្ញុំចង់សង្កត់ធ្ងន់ម្ដងទៀតយើងអាចសួរខ្លួនឯងតើតើធ្វើការគិតអាកត្តារបស់យើង positive ឬក៏ negative អារម្មណ៍របស់យើង emotion របស់យើង more positive ឬក៏ negative ហើយយើងអាចគ្រប់គ្រងអារម្មណ៍នឹងបានអស់ហើយឥរិយាបថរបស់យើងមានការប្រែប្រួលអត់ច្បាស់អញ្ចឹងហើយទាំងអស់ហ្នឹងបូកចូលគ្នាវាធ្វើឲ្យមានភាពប៉ះពាល់ទៅដល់ការបំពេញមុខងារជីវិតប្រចាំថ្ងៃរបស់យើងអត់បាទខ្ញុំចង់រំលឹកតកតងជាមួយនឹងការគិតបន្តិចបាទព្រោះជាទូទៅយើងតែងតែឮពាក្យថាកុំគិតច្រើនពេកគិតល្អល្អកុំគិតបែបអវិជ្ជមានស្ដាប់ទៅសាមញ្ញហើយងាយស្រួលក៏ប៉ុន្តែក្នុងការអនុវត្តជាក់ស្ដែងវារៀងលំបាកបន្តិចនៅក្នុង slide នេះឯដែលខ្ញុំចង់បង្ហាញគឺតកតងអំពីជាមជ្ឈមយើងទាំងអស់គ្នាជាមនុស្សការគិតដែលមាននៅក្នុងខួរក្បាលរបស់យើងក្នុងជីវិតប្រចាំថ្ងៃណាអាចចន្លោះអំពី6ទៅ7ម៉ឺននៃការគិតបាទការគិតហ្នឹងល្វីមចេះព្រោះខ្ញុំគិតថាបន្តមកទៀតខ្ញុំទៅញ៉ាំអីអាហ្នឹងយើងអាចរាប់ជាការគិតមួយក៏ប៉ុន្តែមួយថ្ងៃពេញហ្នឹងជាមធ្យមយើងមានការគិតជុំវិញប្រមាណជា6ទៅ7ម៉ឺនបាទប៉ុន្តែចំណុចតែគេកត់សម្គាល់ហ្នឹងនៅក្នុងចំណោមការគិតទាំងអស់ហ្នឹង95%នៃការគិតរបស់យើង repetitive បានន័យថាយើងគិតដដែលដដែលជារៀងរាល់ថ្ងៃហើយ unconscious យើងអត់មានស្មារតីតាមតួនទៅលើចំណុចហ្នឹងអញ្ចឹងណាប៉ុន្តែលើសពីហ្នឹងទៀតចំណុចដែលគួរចាប់អារម្មណ៍តែគេសន្មតថាភាគច្រើននៃការគិតរបស់មនុស្សរបស់យើងប្រចាំថ្ងៃមានទំនោរទៅរកការគិតបែប negative បាទការគិតបែបអវិជ្ជមានហើយកន្លែងហ្នឹងអាចងាយស្រួលហើយសាមញ្ញបើយើងឆ្លោះប្រចាំមកលើបរិបទសង្គមខ្មែរយើងដែលថានៅក្នុងការជជែកឬក៏អីអញ្ចឹងអ្នកទាំងអស់គ្នាអាចសួររបស់គាត់នៅសំណួរសាមញ្ញឧទាហរណ៍ដូចជាមិនដែរនៅកន្លែងការងារយល់មិនសម្រាប់ក្រុមហ៊ុនឬក៏យល់មិនសម្រាប់សាលាហើយភាគច្រើនចម្លើយដែលយើងទទួលបានភាគច្រើនយើងទំនោរទៅខាង negative បាទឬក៏ complaints ឬក៏ចំណុចដែលអត់ល្អជាដើមអញ្ចឹងភាគតិចដែលតាក់ទងជាមួយនឹងបានលើកឡើងតាក់ទងពីចំណុចដែលល្អជាដើមអញ្ចឹងប៉ុន្តែកន្លែងនេះឯងខ្ញុំចង់សង្កត់ធ្ងន់ទៅលើវាតាក់ទងពីយើងត្រូវមានស្មារតីតាមតួនកន្លែងហ្នឹងហើយអាចចាប់ផ្ដើមពីចំណុចហ្នឹងផ្លាស់ប្ដូរការគិតរបស់យើងហើយព្យាយាមមើលឲ្យឃើញនូវចំណុចល្អទៅលើរបស់អីមួយបាទហើយកន្លែងហ្នឹងគឺយើងអាច work hard បានហើយអាចចាប់ផ្ដើមពីឥឡូវនេះទៅលើពីនឹងទៀតគឺតកតងអំពីនៅក្នុងចំណោមការគិតហ្នឹងក៏គេបានបន្តលើកឡើងតកតងអំពីភាគច្រើនយើងមានទំនោរគិតរបស់ក្រៅខ្លួនច្រើនជាងរបស់នៅក្នុងខ្លួនគិតពីខ្លួនឯងភាគច្រើនយើងតតុនទៅហោការគិតពីខាងក្រៅអាហ្នឹងក៏ជាមូលហេតុដែលអាចបញ្យល់បានថាតាមរយៈបណ្ដាញសង្គមនៅពេលដែលយើងឃើញរបស់ខាងក្រៅហើយយើងធ្វើការប្រៀបធៀបជីវិតគេល្អជីវិតយើងអត់ល្អជីវិតគេមានជីវិតយើងអត់សូវមានលក្ខណៈជាដើមអញ្ចឹងឬក៏យើងអាចស៊ី are external validation បាទជាហេតុធ្វើឲ្យមនុស្សមួយចំនួនធំគាត់អាចងាយនឹងប្រឈមជាមួយនឹងបញ្ហា
ផ្លូវចិត្តហើយបើសិនជាយើងមិនបានយកចិត្តដាក់អនុវត្តទៅសភាពធ្ងន់ធ្ងរទៅជាជំងឺផ្លូវចិត្តបាទតែផ្ទុយមកវិញមិនសូវទេមានអ្នកដែលគាត់ចាប់ផ្ដើមហើយយកចិត្តដាក់គិតពីខាងក្នុងហ្នឹងណាធ្វើ self reflection ឬក៏តកតងជាមួយនឹងបដោតទៅលើរបស់ដែលកើតឡើងនៅក្នុងខ្លួនគាត់របស់យើងជាដើមអញ្ចឹងបាទប៉ុន្តែនៅក្នុង slide នេះអីដែលខ្ញុំចង់សង្ខេបមកវិញគឺជាទូទៅការគិតរបស់យើងមានទំនោរទៅរក negative ហើយយើងផ្ដោតទៅលើរបស់ខាងក្រៅជាងជាដំណោះស្រាយអីដែលយើងអាចធ្វើបានចាប់ផ្ដើមពីឥឡូវយើងអាចគិតមកហោបែបវិជ្ជមានក៏ដូចជាគិតនៅខាងក្នុងអាចចាប់ផ្ដើមជា MP self reflection gratitude ឡានឹងឡាក់ជាដើមចឹងបកមកកាន់ប្លង់អារម្មណ៍វិញបាទគេបានលើកឡើងតាក់ទងអំពីអ្នកណាក៏មានអារម្មណ៍ដែរហើយអារម្មណ៍ទូនីតិរបស់វាគឺផ្ដល់ព័ត៌មានឲ្យយើងដើម្បីពិភាក្សាយើងប្រឈមជាមួយនឹងព្រឹត្តិការណ៍អីមួយហើយនៅក្នុង slide នេះឯងខ្ញុំចង់រំលឹកតទៅអំពីនីតិវិធី3ដែលយើងអាចប្រើសម្រាប់គ្រប់គ្រងអារម្មណ៍ប្រភេទទី1គឺតទៅអំពី suppress emotions បានន័យថាអ្នកមួយចំនួននៅពេលដែលអារម្មណ៍របស់គាត់កើតឡើងគាត់ព្យាយាមលាក់ឬក៏មិនទទួលស្គាល់អារម្មណ៍មួយហ្នឹងបាទអានឹង accessible ដែរបាទតកតងជាមួយនឹង suppress emotion ហ្នឹងទី2តកតងជាមួយនឹងពេលដែលគាត់មានអារម្មណ៍គាត់ express emotion មកគាត់អាចតាមរយៈពាក្យសម្ដីថាខ្ញុំខឹងខ្ញុំអន់ចិត្តខ្ញុំសប្បាយចិត្តឬក៏គាត់អាចបញ្ចេញតាមរយៈកាយវិការទឹកមុខឬក៏ non verbal communication មកគាត់បាទប៉ុន្តែអីដែលគេសម្គាល់ឃើញហើយមានភាពខ្វះខាតហ្នឹងគឺតកតងជាមួយនឹងអ្នកដែលគាត់គ្រប់គ្រងអារម្មណ៍មកគាត់តាមរយៈ process emotion បាទបានន័យថាគាត់បានសិក្សាហើយរៀនពីអារម្មណ៍របស់គាត់បាទហើយមែនតើទៅ process emotion សំដៅទៅលើការដែលយើងនៅពេលដែលយើងនៅក្នុងព្រឹត្តិការណ៍មួយយើងតាមទាន់ថាអូពេលនេះខ្ញុំកំពុងតែមានអារម្មណ៍បែបម៉េចហើយអារម្មណ៍ហ្នឹងឈ្មោះអីគេហើយមិនបញ្ញុំមានអារម្មណ៍បែបអញ្ចឹងហើយអារម្មណ៍បែបអញ្ចឹងប៉ះពាល់ទៅដល់ការគិតហើយជាមួយនឹងអារម្មណ៍របស់ខ្ញុំឬអាកប្បកិរិយារបស់ខ្ញុំរបៀបម៉េចហើយនៅពេលខ្ញុំមានអារម្មណ៍បែបអញ្ចឹងអាចជាខឹងអាចជាសប្បាយចិត្តហើយខ្ញុំបញ្ចេញមកខាងក្រៅរបៀបម៉េចហើយលើកក្រោយបងខ្ញុំនៅក្នុងស្ថានភាពស្រដៀងគ្នាតើតើខ្ញុំនឹងឆ្លើយតបរបៀបម៉េចហើយខ្ញុំអាចគ្រប់គ្រងអារម្មណ៍ឬក៏សន្ទុះចិត្តរបស់ខ្ញុំរបៀបម៉េចដែលមានភាពល្អប្រសើរនៅក្នុងការឆ្លើយតបនៅក្នុងបរិបទជាក់លាក់មួយបាទប៉ុន្តែសរុបមកវិញនៅក្នុង slide នេះអាចខ្ញុំចង់សង្កត់ធ្ងន់ទៅលើការគ្រប់គ្រងអារម្មណ៍មាន3ប្រភេទ suppress emotion express emotion ហើយពីជំនាញអាចប្រើប្រាស់បាន short term ល្អប៉ុន្តែបើសិនជាយើងពិនិត្យមើលទៅលើ long term ដែលល្អយើងគួរតែយកចិត្តទុកដាក់ទៅលើការ process emotion បាទសិក្សាពីអារម្មណ៍របស់យើងទទួលស្គាល់អារម្មណ៍របស់យើងសាកល្បងឲ្យឈ្មោះហើយធ្វើសាកល្បងនៅក្នុងការវិភាគថាម៉េចបានយើងមានអារម្មណ៍បែបអញ្ចឹងបាទហើយអារម្មណ៍ហ្នឹងមានឥទ្ធិពលទៅលើការគិតអាកប្បកិរិយាក៏ដូចជាវាមានឥទ្ធិពលនៅក្នុងការដែលយើងឆ្លើយតបទៅកាន់គេរបៀបម៉េចហើយលើពីហ្នឹងទៀតបើលើក្រោយយើងមានអារម្មណ៍បែបអញ្ចឹងយើងអាចពលរបៀបមិនបានដែលមានភាពល្អប្រសើរជាងនឹងតើតំរូវការឆ្លើយតបជាដើមអញ្ចឹងបាទកន្លែងនេះសំខាន់ហើយចាំបាច់បាទហើយខ្ញុំចង់រំលឹកតទៅអំពី concept មួយយើងហៅថា mental health or continuum ឬក៏ spectrum ចង់មានន័យថានៅពេលដែលយើងគិតអំពីសុខភាពផ្លូវចិត្តមានមែនបាត់ដៃក្នុងដៃឬក៏អូខ្ញុំសុខភាពផ្លូវចិត្តល្អឬក៏ខ្ញុំជួយសុខភាពផ្លូវចិត្តឬក៏នៅពេលដែលខ្ញុំអត់មានជំងឺផ្លូវចិត្តបានន័យថាសុខភាពផ្លូវចិត្តរបស់ខ្ញុំល្អគឺមែនចឹងហើយវាជា continuum បានន័យថាពី1ទៅដល់មលានហើយបើសិនជាយើងនៅកន្លែងណានៅលើនៃ scale ហ្នឹងច្រើនចឹងណាបាទហើយបើសិនជាយើងពិនិត្យមើលនៅលើ slide នេះនៅមកជាហៀងខាងឆ្វេងមានពាក្យ good បាទ good សំដៅទៅលើសុខភាពផ្លូវចិត្តរបស់យើងមានភាពល្អប្រសើរ
យើងអាចគ្រប់គ្រងអារម្មណ៍របស់យើងបានហើយអារម្មណ៍របស់យើងជាទូទៅតែងតែមានភាពវិជ្ជមាន positive emotion ហើយការបំពេញមុខងារប្រចាំថ្ងៃរបស់យើងមានភាពល្អប្រសើរឡើងហើយក៏ដូចជាតំណែងយើងមួយអ្នកដទៃនឹងល្អយើងអាចគ្រប់គ្រងភាពតានតឹងឬក៏ stress នៅក្នុងជីវិតឲ្យបានល្អប្រសើរតែបើសិនជាយើងបកមកមើលនៃខាងចុងបាទ overwhelm ហ្នឹងកន្លែងហ្នឹងគឺតកតងជាមួយនឹងមានបញ្ហាយើងអាចចូលទៅដល់ដំណាក់កាលធ្ងន់ដែលយើងមានជំងឺផ្លូវចិត្តបាទបានន័យថាប៉ះទាំងការគិតប៉ះទាំងអារម្មណ៍ប៉ះទាំងកិរិយាហើយវាប៉ះទាំងមុខងារប្រចាំថ្ងៃរបស់យើងបាទហើយក្នុងលក្ខខណ្ឌហ្នឹងតម្រូវឲ្យចាំបាច់យើងត្រូវការហៅជំនួយពិសេសពីអ្នកដែលគាត់មានជំនាញប៉ូលគឺគ្រូពេទ្យផ្នែក recall វិជ្ជាប៉ុន្តែមែនតើទៅភីកចឺនណាដែលមែននៅក្នុងចុងទាំងពីរហ្នឹងភីកចឺនគឺនៅកដាលអាចនៅក្នុងដំណាក់កាលដែល coping បាទហើយព្រោះញ៉ាំយំគូហ្នឹងអាចភីកចឺនយើងនៅហ្នឹងបាទ coping មានន័យថាពេលហ្នឹងយើងកំពុងតែដោះស្រាយជាមួយនឹងភាពតានតឹងជាមួយនឹងឧបសគ្គនៅក្នុងជីវិតដែលកើតឡើងប្រចាំថ្ងៃឬក៏សម្របសម្រួលជាដើមអញ្ចឹងទៅប៉ុន្តែអ្នកខ្លះប្រហែលជាការ coping របស់គាត់มันផ្សំមានភាពល្អប្រសើរគាត់អាចធ្ងន់ចូលទៅដល់ដំណាក់កាល struggling ឬក៏តស៊ូបាទតស៊ូបាទប៉ុន្តែនៅតែស្ថិតនៅក្នុងដំណាក់កាលដែលគាត់ជាបញ្ហាមិនទាន់ទៅជាជំងឺទេប៉ុន្តែនៅក្នុង slide នេះអាយដែលខ្ញុំចង់រំលឹកគឺតកតងអំពី which year continuing បាទតើតើយើងនៅកន្លែងណាជាដើមអញ្ចឹងនៅក្នុង slide នេះក៏ដូចគ្នាដែរប៉ុន្តែគាត់នឹងខ្ញុំ by future say បើសិនជាយើង good ឬក៏យើងមាន mental health well being មានន័យថាផ្លូវចិត្តរបស់យើងមានភាពល្អប្រសើរដូចបានរៀបរាប់ពីខាងដើមតំណែងអ្នកដតីល្អបំពេញមុខងារប្រចាំថ្ងៃ personal work ឬក៏ social life របស់យើងមានភាពល្អប្រសើរយើងអាចគ្រប់គ្រងភាពតានតឹងបានយើងមានភាពធន់យើងពេញចិត្តឬក៏មើលមកកាន់ជីវិតក្នុងន័យ optimistic ជាដើមចឹងបាទប៉ុន្តែបើសិនជាយើង reward បញ្ហាដែលកើតឡើងហើយយើងមិនសូវយកចិត្តទុកដាក់ហើយយើងចេះតែបដាបដោយជាពិសេសរបស់តូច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 ដែលវាកើតឡើងហើយយើងអត់ចូលចិត្តដាក់យើងអត់ដោះស្រាយហើយសំយូរយូរទៅវាអាចកកើតទៅជាបញ្ហាឬយើងហៅថា mental health problems mental problems អាចនៅក្នុងជីវិតរបស់យើងយើងអាច stress ច្រើនជាងមុនងាយនឹងការផ្លាស់ប្ដូរអារម្មណ៍អាចងាយខឹងអាចងាយអន់ចិត្តឬក៏ sad អីជាដើមចឹងទៅប៉ះពាល់ការគេងការញ៉ាំឬក៏កិច្ចការជាដើមចឹងប្រាកដផ្សងនៅក្នុងកិច្ចការងារសិក្សាឬក៏កិច្ចការងារធ្វើការឬក៏បញ្ហា stress ដែលកើតឡើងក្នុងជីវិតប្រចាំថ្ងៃប្រាកដនឹងក្នុងការគ្រប់គ្រងជាដើមចឹងក៏ប៉ុន្តែมันធ្ងន់ពេកទេហើយពីជានៅក្នុង short term រយៈពេលខ្លីក៏ប៉ុន្តែបើសិនជាយើងបដិបត្តិហើយអត់ធ្វើអីសោះ we are we want we act ធ្ងន់ចូលទៅដល់ mental health disorder ជំងឺផ្លូវចិត្តបាទហើយជាជំងឺផ្លូវចិត្តគឺបានន័យថាវាប៉ះគ្រប់យ៉ាងដោយខ្ញុំបានលើកពីខាងដើមការគិតអារម្មណ៍ការកិរិយាមុខងារប្រចាំថ្ងៃរបស់យើងហើយពីជននៅក្នុងដំណាក់កាលហ្នឹងគឺចាំបាច់តែយើងត្រូវអ្នកមកជួយបាទហើយជាជំនួយនៅក្នុង slide នេះ ID ខ្ញុំចង់រំលេចគឺតកតងអំពី model មួយយើងហៅ bio psycho and social bio តកតងជាមួយនឹងជីវសាស្ត្របាទ psycho វាតកតងមកចិត្តសាស្ត្រ social វាតកតងជាមួយនឹងសង្គមសាស្ត្របញ្ញៃម្យ៉ាងទៀតនៅពេលដែលយើងវិភាគឲ្យគិតទៅដល់ mental health សុខភាពផ្លូវចិត្តគឺយើងអាចពិនិត្យតាំងពីកត្តា bio វាអាចតកតងមួយកត្តា genetic តំណពូជព្រោះមានជំងឺផ្លូវចិត្តមួយចំនួនអាចតកតងជាមួយនឹងកត្តាទាំងអស់ហ្នឹងដែរក៏ដូចជាបញ្ហាអរម៉ូនឬក៏ដូចដែលបានឃើញនៅលើ slide ជាដើមចឹងបាទ psycho តកតងមួយចិត្តសាស្ត្ររបស់យើងឬក៏ការគិតរបស់យើងជាដើមចឹង
ដែលយើងមាន skill on តកតងជាមួយនឹង coping skill ឬក៏តកតងជាមួយនឹងភាពធន់លក្ខណៈជាដើមអញ្ចឹងឬក៏ social ការដែលយើងហ៊ុននៅក្នុងមជ្ឈដ្ឋានមួយដែល supportive ឬក៏ not supportive ដាក់សម្ពាធឲ្យយើងឬក៏support យើង a lot អីជាដើមអញ្ចឹងប៉ុន្តែទាំងអស់ហ្នឹងបូកចូលគ្នាហើយយើងអាចដោះស្រាយបានអាចយូរយូរ we want be mental health well-being to can mental health problems savvy what to can mental health disorders but ប៉ុន្តែកន្លែងហ្នឹងក៏អាចរំលេចបានតកតងអំពីទូនីតិជាច្រើនជាទូទៅបើសិនជាតប៉ាតហើយគេឲ្យឆ្នាំយើងឆ្នាំដោះស្រាយនៅលំដាប់ viral បាទទៅជួសជុលតកតងជាមួយនឹងអរម៉ូនឬក៏ neurotransmitters សារធាតុគីមីជីវៈដែលមាននៅក្នុងខ្លួនរបស់យើងត្រូវមានភាពល្អប្រសើរឡើងឬក៏គេអាចយើងឲ្យយើងជា counseling ការជជែកការនិយាយឬក៏យើងអាចជួបមិត្តភ័ក្តិនិយាយអាហ្នឹងក៏ជួយបានមួយកម្រិតឬក៏ might stand ដែលយើងនៅជាមួយធ្វើការ support ជាមួយយល់ជាមួយអ្នកជាដើមចឹងបាទ model មួយនេះល្អដែលវាអាចអនុញ្ញាតឲ្យយើងមានការពិនិត្យមើលគ្រប់ចុងជ្រោយទៅលើស្ថានភាពផ្លូវចិត្តរបស់យើងជាដើមចឹងអរចូលមកកាន់ចំណុចចុងក្រោយដែលខ្ញុំចង់លើកឡើងតកតងអំពីអរិយាប័ត្រប្រចាំថ្ងៃដែលយើងអាចសួរខ្លួនឯងតើតើយើងអាចធ្វើអីបានដើម្បីធ្វើឲ្យផ្លូវចិត្តរបស់យើងមានភាពល្អប្រសើរបាទអញ្ជើញចម្លើយយើងអាចធ្វើបានរបស់ច្រើនយ៉ាងដើម្បីធ្វើឲ្យផ្លូវចិត្តរបស់យើងមានភាពល្អប្រសើរទីមួយខ្ញុំចង់ចាប់ផ្ដើមជួយនឹងពីរបស់សាមញ្ញពន្លឺថ្ងៃអីដែលយើងអាចធ្វើបានរៀងរាល់ថ្ងៃអាចទៅក្រៅទៅថ្ងៃ15នាទីឧទាហរណ៍ពេលព្រឹកដែលមិនសូវក្តៅខ្លាំងព្រោះតាមរយៈពន្លឺថ្ងៃវាអាចធ្វើឲ្យខ្លួនយើងផលិតនៅសារធាតុគីមីមួយឈ្មោះ serotonin ដែលវាធ្វើអារម្មណ៍របស់យើងល្អបាទដោយតែអ្នកនរគ្នាឃើញនៅលើ slide នេះគឺគណនីធ្វើការប្រៀបធៀបតទៅជាមួយនឹងសារធាតុគីមីដែលមាននៅក្នុងខ្លួនយើងឧទាហរណ៍នៅពេលដែលយើងសប្បាយចិត្តយើងឃើញថា serotonin កើនឡើងបាទនៅពេលដែលយើងមានក្តីស្រឡាញ់ក៏ឃើញ serotonin កើនឡើងបាទប៉ុន្តែនៅពេលដែលយើងពិបាកចិត្តឬក៏មាន depression បាក់ទឹកចិត្ត serotonin នឹងធ្លាក់ចុះអញ្ចឹងផ្ទុយមកវិញបើសិនជាយើងគ្រាន់តែធ្វើប្រើថ្ងៃហើយ serotonin នឹងល្អយើងសប្បាយចិត្តយើងពេញដោយក្តីស្រឡាញ់ដែលវាជារបស់មួយដែលផ្ទុយអំពីបញ្ហាផ្លូវចិត្តជាដើមឬក៏ជំងឺផ្លូវចិត្តជាដើមអញ្ចឹងអញ្ចឹងយើងគ្រាន់តែទៅគេដើម្បីធ្វើប្រើថ្ងៃ simple ទី2តើតើមួយការគេងឲ្យបានគ្រប់គ្រាន់បាទនៅក្នុង slide នេះអាយដែលខ្ញុំបង្ហាញគឺតកតងអំពីគេចាប់អគិសនីខួរក្បាលហើយគេធ្វើការសិក្សានៅពេលដែលយើងគេងហើយគេចែកដំណាក់កាលនៃការគេងទៅជា light sleep ដែលវាជួយចូលផ្នែករាងកាយប៉ុន្តែបើសិនជាយើងគេងឲ្យសុខបានល្អបាទគឺយើងចូលដល់ដំណាក់កាល deep sleep បាទហើយពេលហ្នឹងហើយដែលវាផ្លូវចិត្តរបស់យើងក៏ជួសជុលឬក៏អីជាដើមអញ្ចឹងហើយបើយើង collect ទៅមើលគ្រប់នៃឆ្នាំផ្លូវចិត្តទាំងអស់តែងទៅធ្វើឲ្យclients ឬក៏អ្នកជំងឺគាត់គេងបាទដោយសារការគេងជារបស់ដែលធម្មជាតិផ្ដល់ឲ្យយើងអាចប្រយុទ្ធប្រឆាំងជាមួយនឹងវិបត្តិឬក៏បញ្ហាផ្លូវចិត្តបាទប៉ុន្តែកន្លែងហ្នឹងក៏យើងអាចឆ្លងប្រចាំទៅលើបបិសោប្រចាំថ្ងៃដែរបើសិនជាយើងគេងគ្រប់គ្រាន់ណាពេលភ្ញាក់មកយើងអាចផ្ចង់ហើយលើសពីហ្នឹងទៀតយើងងាយនឹងឆាប់ខឹងបាទយើងគ្រាន់តែគេងគ្រប់គ្រាន់លំហាត់ប្រាណបាទលំហាត់ប្រាណគ្រាន់តែយើងធ្វើការហាត់ប្រាណហើយវាអាចធ្វើឲ្យអារម្មណ៍របស់យើងមានភាពល្អប្រសើរឡើងបាទហើយបញ្ជាយសុខភាពទៅគ្រាន់តែធ្វើប្រលឺថ្ងៃគេងឲ្យបានគ្រប់គ្រាន់ហើយជាមួយនឹងលំហាត់ប្រាណជាប្រចាំបាទឲ្យសុខភាពផ្លូវចិត្តរបស់យើងបានល្អប្រសើរឡើងបាទ clean your room បាទ
សម្អាតបន្ទប់របស់យើងអានេះ strong នៅក្នុង psychology ដែលគេបានលើកឡើងទាក់ទងមួយវាអាចធ្វើឲ្យ mental well-being របស់យើងបានល្អប្រសើរព្រោះនៅតាមរយៈ clean your room emotional intelligence ភាពវៃឆ្លាតផ្នែកអារម្មណ៍បាទដែលជាជំនាញដែលជា skill ដែលយើងអាច work hard ធ្វើឲ្យមានភាពល្អប្រសើរឡើងហើយយើងអាចឲ្យនិយមន័យទាក់ទងអំពី emotional intelligence សំដៅទៅលើសមត្ថភាពដែលយើងអាចយល់តាមទាន់អារម្មណ៍របស់យើងហើយយើងប្រើប្រាស់ព័ត៌មានពីអារម្មណ៍ហ្នឹងដើម្បីតម្រង់ការគិតហើយអរិយាបថរបស់យើងឲ្យនៅក្នុងទិសដៅវិជ្ជមានបាទអញ្ចឹងយើងចំណាយពេលដើម្បី process emotion យើងចំណាយពេលដើម្បីសិក្សាពីអារម្មណ៍របស់យើងហើយប្រើប្រាស់ហ្នឹងជាមូលដ្ឋានដើម្បីគ្រប់គ្រងការគិតអារម្មណ៍ឬក៏ការឆ្លើយតបរបស់យើងនៅក្នុងន័យវិជ្ជមានបាទហើយយើងមានវីដេអូដែល record ហើយផ្ដោតទៅលើមួយអង្គមួយដែរអ្នកទាំងអស់គ្នាគ្រាន់តែ scan QR code នឹងទៅអាចទៅដល់ហើយមើលវីដេអូហ្នឹងប្រហែលជា1ម៉ោងជាងដែរបាទនៅក្នុងសភៅនេះគឺល្អដែលគេលើកឡើងតាក់ទងមួយរបស់សាមញ្ញៗដែលយើងអាចធ្វើបានដើម្បីធ្វើឲ្យយើងមានភាពមានក្តីសុខបាទកន្លែងខ្ញុំចង់បញ្ជាក់ថាខ្ញុំលើកឡើងតាក់ទងអំពីពន្លឺហើយជាមួយនឹងភាពងងឹតបាទនៅពេលដែលយើងអត់ពន្លឺភាពងងឹតចូលមកឬក៏និយាយម្យ៉ាងទៀតនៅពេលដែលយើងសប្បាយចិត្តយើងអាចពិបាកចិត្តបានបាទអញ្ចឹងមួយផ្នែកយុទ្ធសាស្ត្រយើងអាចធ្វើគ្រប់យ៉ាងដើម្បីទប់កុំឲ្យភាពងងឹតមកឬក៏យើងអាចធ្វើគ្រប់យ៉ាងដើម្បីទប់កុំឲ្យបញ្ហាផ្លូវចិត្តមកឬក៏ម្យ៉ាងទៀតយើងអាចសួរខ្លួនឯងថាខ្ញុំអាចធ្វើអីបានដើម្បីឲ្យជីវិតរបស់ខ្ញុំមានភាពល្អប្រសើរឬក៏សប្បាយចិត្តហើយក្នុងសភានេះគេបានលើកឡើងទាក់ទងពីការដា journaling ឬក៏ធ្វើអំពើល្អឬក៏ meditation ឬក៏ gratitude ផឹកឡើងឬក៏មុនចូលគេងយើងប្រាប់របស់2ឬក៏3នៃការឡើងល្អនៅក្នុងថ្ងៃនឹងច្នើមអញ្ចឹងណាបាទរបស់នឹងយើងអាចធ្វើដើម្បីធ្វើឲ្យយើងមានភាពល្អប្រសើរឡើងហើយបើសិនជាយើងសប្បាយចិត្តទៅមកវិញក៏យើងមិនអាចកាត់ទុកបានដែរច្នើមអញ្ចឹងបាទចំណុចចុងក្រោយខ្ញុំនឹងបញ្ចប់ដែរនេះគឺជាការបែងចែកជំងឺផ្លូវចិត្តទៅតាមបែបចាស់បាទបច្ចុប្បន្ននេះគេឈប់ការបែងចែកតាមបែបអញ្ចឹងហើយក៏ក៏ប៉ុន្តែខ្ញុំយល់ថាការបែងចែកតាមអញ្ចឹងវាមានអត្ថប្រយោជន៍ដែរទីមួយគេចែកទៅជាពីរទេយើងហៅ neurosis ហើយជាមួយនឹង psychosis ខ្ញុំអាចចាប់បានពី psychosis មុន psychosis គឺជាជំងឺផ្លូវចិត្តទាំងឡាយណាដែលធ្វើឲ្យគាត់ហ្នឹងបាត់បង់ loss of reality បានន័យថាគាត់អាចបែងចែករបស់ប៉ិតឬក៏អត់ប៉ិតបានឯងឧទាហរណ៍ដូចជាជំងឺ recall jitter schizophrenia ជាដើមចឹងប៉ុន្តែ neurosis គឺជាជំងឺផ្លូវចិត្តទាំងឡាយណាដែលទាក់ទងជាមួយនឹងស្រេសរ៉ាំរ៉ៃទីអត់ទីអត់ដូចជា anxiety ឬក៏ depression ជាដើមចឹងបាទហើយច្រើនជាង2ភាគ3នៃជំងឺផ្លូវចិត្តគឺទាក់ទងជាមួយនឹង neurosis ឬក៏ទាក់ទងជាមួយនឹងស្រេសរ៉ាំរ៉ៃដូច្នេះអីដែលយើងអាចធ្វើបានគឺគ្រាន់តែយកចិត្តទុកដាក់ហើយយើង work hard ទាក់ទងជាមួយនឹង stress management សមត្ថភាពរបស់យើងនៅក្នុងការគ្រប់គ្រង stress បានអញ្ចឹងយើងអាចគេចផុតអំពីជំងឺផ្លូវចិត្តជាច្រើនហើយលើពីនឹងទៀតយើងអាចធ្វើឲ្យផ្លូវចិត្តរបស់យើងមានភាពល្អប្រសើរឡើងអញ្ចឹងសង្ខេបមកវិញអីដែលខ្ញុំចង់លើកឡើងនៅក្នុងវីដេអូនេះគឺទាក់ទងអំពីនិយមន័យរបស់សុខភាពផ្លូវចិត្តគឺជាភាពល្អប្រសើរនៃរបស់3យ៉ាងការគិតអារម្មណ៍អរិយាប័ន្នដែលអាចអនុញ្ញាតឲ្យបុគ្គលម្នាក់គាត់អាចបំពេញការងារប្រចាំថ្ងៃរបស់គាត់ហើយនឹងគ្រប់គ្រងភាពតានតឹងហើយក៏យើងអាចប្អូញទៅលើនិយមន័យហ្នឹងដើម្បីធ្វើស្វ័យវាតម្លៃសួរថាជាទូទៅការគិតរបស់យើងមិនដែរបាទ negative ឬ positive ជាទូទៅអារម្មណ៍របស់យើងរបៀបមិនដែរ positive ឬក៏ negative ហើយយើងគ្រប់គ្រងអារម្មណ៍របស់យើងរបៀបមិនដែរបាទ process emotion suppress emotion ឬក៏ express
emotion ហើយឥរិយាបថរបស់យើងមានការប្រែប្រួលអត់បាទ lack of social interactions មានការប្រែប្រួលទៅលើការគេងការញ៉ាំឬក៏យ៉ាងម៉េចដែរបាទហើយបើសិនជាយើងប៉ះទៅលើរបស់ទាំងបីហ្នឹងហើយវាធ្វើឲ្យប៉ះពាល់មុខងារជីវិតប្រចាំថ្ងៃរបស់យើងយើងអាចធ្វើការយើងអាចផ្ចង់យើងអាចរៀនបានប្រហែលជាយើងត្រូវយកចិត្តទុកដាក់ឬក៏យើងអាចស្វះស្វែងរកជំនួយនៅក្នុងខណៈពេលហ្នឹងប៉ុន្តែកន្លែងហ្នឹងក៏នៅចង់បញ្ជាក់ថាយើងមិនមែនជាអ្នកជំនាញយើងមានសិទ្ធិសង្ស័យក៏ប៉ុន្តែយើងអាចមានសិទ្ធិកំណត់ថាអ្នកណាម្នាក់ឬក៏យើងខ្លួនយើងថាយើងមានបញ្ហាឬក៏ជំងឺផ្លូវចិត្តទេទាមទារឲ្យចាំបាច់ទៅយើងត្រូវការអ្នកដែលគាត់មានវិជ្ជាជីវៈច្បាស់លាស់ទាក់ទងជាមួយនឹងរឿងហ្នឹងបាទលើពីនឹងទៀតអាយខ្ញុំចង់រំលឹកទាក់ទងពី mental health continuum នៅពេលដែលយើងអត់មានជំងឺផ្លូវចិត្តមិនមែនមានន័យថាយើងសុខភាពផ្លូវចិត្តរបស់យើងល្អទេបាទគឺជួនកាលយើងអាចនៅក្នុងដំណាក់កាលដែលទាក់ទងជាមួយ mental health problems ឬក៏យើង coping ឬក៏យើង struggling នៅចន្លោះនឹងច្រើនជាងអញ្ចឹងប្រហែលជាយើងត្រូវមានស្មារតីទៅលើទាក់ទងពីពិនិត្យមើលគ្រប់ជ្រុងជ្រោយទាក់ទងពីតែយើងអាចគ្រប់គ្រងភាពតានតឹងបានអត់យើងអាចរក្សាទំនាក់ទំនងឬក៏ទាក់ទងជាមួយការគិតកិរិយាអារម្មណ៍របស់យើងយ៉ាងម៉េចដែរហើយជាចុងក្រោយខ្ញុំបានរំលឹកទាក់ទងពីអេរីយ៉ាបតប្រចាំថ្ងៃដែលយើងអាចធ្វើបានជួយធ្វើឲ្យសុខភាពរបស់ចិត្តរបស់យើងមានភាពល្អប្រសើរពោលទាក់ទងជាមួយនឹងការគេងការលំហាត់ប្រាណថើបលឺថ្ងៃ clean your room ឬក៏ដាំឲ្យបដោះទាក់ទងជាមួយនឹង emotional intelligence ពីវិជ្ជាផ្នែកអារម្មណ៍ឬក៏ធ្វើសកម្មភាពទាំងឡាយណាដែលធ្វើឲ្យយើងសប្បាយចិត្តព្រោះនៅពេលយើងសប្បាយចិត្តយើងអាចកាត់ទុកបាននេះបាទហើយជាចុងក្រោយក៏ខ្ញុំបានប្រជុំទាក់ទងជាមួយនឹងចាំបាច់បើសិនជាអាចយើងរៀននៅក្នុងការគ្រប់គ្រងភាពតានតឹងក៏ដូចជា stress ដែលកើតឡើងក្នុងជីវិតប្រចាំថ្ងៃរបស់យើងឬក៏ stress management នេះប្រហែលជាខ្ញុំនឹងមានវីដេអូមួយទៀតដែរនិយាយហើយបញ្យល់លម្អិតទៅលើទាក់ទងជាមួយនឹងនីតិវិធីឬក៏តាក់ទិចដែលយើងអាចប្រើប្រាស់បានដើម្បីគ្រប់គ្រង stress ដែលមាននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងបាទអរគុណ